ខ្ញុំបាត់ Mr. Nan KA Channel YouTube ហើយខ្ញុំចង់ធ្វើវីដេអូដែរអញ្ចឹងគូសូមចែករំលែកក្តីស្រឡាញ់គឺសាត់អោម My Channel ផង Mr. Nan KA អរគុណច្រើនពូឃ្លាំងដេះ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 ហោសូមពាក់កអោនិយាយអំពីអ្នកឲ្យខ្ញុំ shot out បន្តិចអូពីវ៉ោអឺឈប់ខ្ញុំអានឈ្មោះគាត់សុវណ្ណ Mr. Nan KA វ៉ាវ Mr. Nan KA គាត់ថា Nan ឯងអាយុច្រើនជាងកូនក្មេងខ្ញុំ shot out មិនសិនមិញហើយតែតានីតអឺ Nan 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 ប្រកបជាមនុស្សធ្វើវីដេអូល្អហើយខ្ញុំក៏អត់បានចូលឲ្យមើលដែរចូលទៀតកុំអញ្ញាបាយណានខាំបែកប៉ុន្តែខ្ញុំនៅអត់ឃើញអត់ឃើញចង់គាត់ទៅហើយនិយាយគ្រាមហើយនេះគួយអារម្មណ៍របស់ហ្នឹងគឺជូនទៅបងប្អូនដែលឲ្យខ្ញុំ shot out shot out ហ្នឹងអានឹងគេធ្វើគ្រប់គ្នាណាបានជាទៅឲ្យខ្ញុំចង់ចង់ឲ្យធ្វើវីដេអូដូចណានដូចដានីតអីអញ្ចឹងនិយាយមកខ្ញុំមកនិយាយមកនិយាយអីអញ្ចឹងខ្លីខ្លីឲ្យស្រួលគាត់ធ្វើលុយឲ្យឃើញអញ្ចឹងអារម្មណ៍ថាខ្ញុំចូលចិត្តអញ្ចឹងអញ្ចឹងឃើញអញ្ចឹងមានន័យមានតម្លៃខ្ញុំក៏មើលទៅខ្ញុំមានតម្លៃមែនទៅដល់ទៅលើកបន្ទប់ដោយរបៀបសោកលុយសោកប៉ាន់គេមកនេះសូមអញ្ជើញជួយអ្នកនេះផងអ្នកនោះផងខ្ញុំមិនដឹងដែរខ្ញុំអត់ចង់ឲ្យមានចរិតអញ្ចឹងបាទខ្ញុំចង់ជួយអ្នកណាគឺខ្ញុំជួយទទួលស្គាល់ដែរនឹងក៏ចំណុចមួយដែរបើសិនជាតាក់ទងនឹងអ្នករ៉ូស៊ីគេចង់ sponsor ខ្ញុំអីក៏ដោយ sponsor តោះតែមើលទៅតំណងដែរបើសិនជារបស់នឹងជារបស់កុហកគេរបស់មិនល្អខ្ញុំដឹងតែនិយាយថាមិនល្អហ្នឹងយ៉ាងណានឹងតាក់ទងជាងមួយអញ្ចឹងមនុស្សដែលចង់អីអីគាត់គិតមួយខ្ញុំកុំមានអារម្មណ៍ក្បត់ហ៊ានផ្ញើវីដេអូមួយហ្នឹងថា link ឲ្យខ្ញុំផងដល់ខ្ញុំ copy link យកទៅដាក់នៅក្នុង subscribeយល់ទេហើយអញ្ចឹងចំពោះអ្នកដាក់ឲ្យខ្ញុំ shot shot នៅក្នុង comment ខ្ញុំហ្នឹងតើលើមើលណាបាន2ហើយហើយអ្នកដែលផ្ញើ shot មកអញ្ចឹងដែលខ្ញុំសួរទៅអាចជាប់លេជាប់អីហ្នឹងគាត់អាចឈ្នះទៀតប៉ុន្តែណានវិញខ្ញុំចូលចិត្តថងថាគាត់ creative intro គាត់ក៏លយអីអីក៏លយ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 សង្ឃឹមថាយើងបានជួបគ្នាទីគាត់ធ្វើ video ឲ្យខ្ញុំមកវិញមកសម្រាប់តទៅទៀតនេះគឺជួបថ្ងៃរបស់ខ្ញុំនៅកំពង់សំទី1ដែលបាយជាយូបន្ទាប់ពីកាត់តកាត់វីដេអូហើយជិញពីផ្ទះទៅធ្វើសាក់អូនមកជិញទៅធ្វើសាក់ហើយណាធ្វើសាក់ជាមួយនឹងដំដែកអូស៊ីឡាហុយសហុយសឡានក៏ស្អុយសអីយ៉ានេះទៀតវើយចាំមើលយកសុខភាពភ្នែកហ្នឹងហេឡូចាឡើងថាមកស៊ីមើលអើយម៉ាម៉ាបាម៉ាម៉ានឹងជួយឲ្យចិនទៀតហើយចិត្តថាអស់អង្ការដែរមិនទៅមិនអញខ្ជិលThank you.
សាមាអត់យកកៅអោខ្លាំងមកបាទខ្ញុំជិះទៅធំឡាននឹងកើតទេកើតទេវ៉ាវអស់ចាមែនចាំតិចចិនហូបទៀតចុះចិនចិនកន្លែងហ្នឹងក៏មិនចិនធម្មហូបតែមានតាបុកវិយារបស់គាត់អូថាបាទមានបុកអូខេអូនឹងយកហើមកវិញនោះហ្នឹងមែនទេក៏ហាងអូខេអូខេនឹងពីគៀននេះថាម៉េចអរគុណខ្ញុំវិញអុយសិនមានអីផ្លែទៅនេះអនេះមហូបចិនសតអត់ចិននេះនេះអហ្នឹងហើយស្តេកមានប៊ឺហ្គឺមានចិនខ្លះThank you.
យល់ពីអត្តន័យកដឹងនេះហ៎កដឹងនេះនៅពេលណាដែលយើងគោះភៀវទាំងអស់នៅក្នុងហូបអីបានន័យថាយើងតាវឲ្យគេអ្នកមួយមួយមែនទេបានន័យថាបើគេផឹកអីនៅក្នុងនោះទាំងអស់គេធ្វើអីគេបានមួយទៀតហ្វ្រីដោយសារយើងគោះអាកដឹងពឹងពើហ្នឹងអរគុណច្រើនអូឡៃឃើញទឹកនៅនេះមានស្មានតែមានទឹកឥឡូវពុកមាត់ខ្ញុំពេលមិនតាន់កោថតរុកតុក